ស្ដីបងប្អូនតោះញ៉ាំបាយទាំងអស់គ្នាជាមួយនឹងសឡំជូរគ្រឿងសាច់គោលីងតែគួនមួយមួយតោះចាប់ដាំញ៉ាំอ
ឲ្យវាមានបង្អែមប្រទីបងប្អូនតែដាក់មកញ៉ាំបាយស្ងអលីងទីចានគាត់ជីជាមួយនឹងសម្រក់បងប្អូនThank you.
คบ๊ายบายจุกคะแนนในวิดีโอกราว